ពេញវីដេអូនេះអ៊ំពូមីងច្បាស់ជាឆ្ងល់ហើយថាថ្ងៃនេះខ្ញុំបានទៅណាបងប្អូនបាទតោះអញ្ចឹងកុំឲ្យអ៊ំលងយូរបងប្អូនជើញទស្សនាវីដេអូខ្លីៗទាំងអស់គ្នាបងប្អូនបាទនេះគឺជាសុបឆ្នាំដីណាបងប្អូនបាទសុបឆ្នាំដីបាទហើយនឹងបុកលហុងក្តាមសេះក្តាមថ្មហើយនឹងបងប្អូនបាទគឺថាសម្បូរបែបមែនទែនបាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅទស្សនាការតាំងពិព័រណ៍ម្ហូបនៅផ្សារពូពុយអញ្ចឹងណាបងប្អូនបាទតែខ្ញុំទៅបានយូរបងប្អូនដោយសារតដល់ថ្ងៃហ្នឹងគេទៅតែចាប់ផ្ដើមអញ្ចឹងមានមិនច្រើននេះបាទតែនាំបងប្អូនទៅមើលបន្តិចហើយខ្ញុំក៏ត្រឡប់មកវិញបាទគឺថាខ្ញុំមកញ៉ាំស៊ុបនុយនៅសាលាចិនវិញបងប្អូនអញ្ចឹងដំបូងបងប្អូនទស្សនាតាមផ្លូវឡាយនេះគេហៅថាផ្លូវផ្សារដើមដូងណាបងប្អូនបាទដែលឆ្លួតទៅកាន់ផ្សារភូពុយបាទនេះយើងជិះមកដល់ផ្សារភូពុយហើយយើងបត់មកបាទហើយឃើញថាផ្សារបងប្អូនផ្សារភូពុយនេះខាងនេះទើបតែចូលបាទផ្លូវរៀងស្ងាត់រៀងល្ងិតតិចបាទតែផ្លូវចូលផ្សារមានច្រើនបងប្អូនដែលខ្ញុំចូលខាងនេះគឺសុទ្ធតែដីតាណេដីគេលក់ជាបុរីអញ្ចឹងណាបងប្អូនបាទជាអត់ធនធានហើយចឹងហើយផ្លូវរៀងស្ងាត់ឥឡូវយើងចូលមកដល់ហើយគេថាមានលក់ច្រើនគួរសមប៉ុន្តែអ្វីដែលយើងត្រូវថតឲ្យបងប្អូនមើលគឺវាអត់មានណាបងប្អូនអញ្ចឹងក៏ខ្ញុំឆ្លៀតមកថតឲ្យមើលបន្តិចបាទមានអីបងប្អូនទំនងដែរអញ្ចឹងខ្ញុំបានដើរជាមួយពុនខ្ញុំតមកផ្លេតទេហើយខ្ញុំក៏ឆ្លៀតមកញ៉ាំស៊ុបនុយនៅសាលាចិនវិញបងប្អូនស៊ុបនុយនៅសាលាចិនគេថាឆ្ងាញ់ហើយល្បីទៀតបងប្អូនបាទឡៅវិលចុះវិលឡើងមករស់ស៊ុបឆ្នាំងដីនេះបងប្អូនមកស៊ុបឆ្នាំងដីគេលក់នេះតែខ្ញុំមិនញ៉ាំទេណាបងប្អូនខ្ញុំមកថតឲ្យមើលឃើញថាបងប្អូនជាពលរដ្ឋយើងក៏តលេងច្រើនអញ្ចឹងណាបងប្អូនអ្នកខ្លះទៅដល់ក៏ញ៉ាំស៊ុបញ៉ាំអីចឹងទៅឥឡូវយើងត្រឡប់មកដល់នេះហើយបងប្អូនសាលាចិនវិញហើយបងប្អូនកាត់ព្រួយអត់វិញឆ្ងាយខ្លាចអ៊ំពូមីងចាប់មើលយូរអញ្ចឹងណាញ៉ាំអាសាលាចិនកន្លែងបបោផាក់ឆ្ងាញ់ល្បីហ្នឹងបងប្អូនអ៊ំពូមីងតែប្តីខ្ញុំញ៉ាំបបោត្រីខ្ញុំញ៉ាំស៊ុបនុយបាញ់កាញ់ជើងជ្រូកពួកអោចានេះនៅកន្លែងដែលមានភ្លើងខ្លាំងហ្នឹងមានភ្លើងច្រើនហ្នឹងបងប្អូនកន្លែងហ្នឹងគេហៅថាហោចនីយដ្ឋានកលាផ្សរហើយកន្លែងហ្នឹងគេលក់តាពេចាប់ពីពេលថ្ងៃឯងអាហារពេលព្រឹកគេមានណាពេលថ្ងៃពេលល្ងាចគឺមានម្ហូបខ្មែរបង្អែមគ្រប់មុខអីចឹងណាហើយមកជួម្ដុំនេះថ្ងៃឡើងសាលាចិនហ្នឹងមានលក់ភីហ្សាមានលក់ពងទាកូនឆ្ងាញ់ហើយនេះកលាផ្សរបន្តមកទៀតចាប់កលាផ្សរមីគីវ3ល្វែងហើយនៅទល់មុខម្ដុំហ្នឹងបងប្អូនយប់ឡើងគឺលក់បបរសឆ្ងាញ់ណាមកយប់តោភ្លឺដំណឹងបន្តមកយើងចេញទៅមកស្ទឹងសង្កែហើយនេះបាត់ដំបងថោនកន្លែងនេះក៏មីគីវអក៏គេមានលក់មីគីវដែរបងប្អូននោះផ្អែមសៀមហើយខាងណាមាន់បំពងហើយបន្តមកទៀតបបរផាក់ល្បីនៅបាត់ដំបងឈ្មោះចែមីហ្នឹងបន្តមកទៀតនេះចែមីប្រហិតសាលាចិនដែលប្រហិតល្បីសិកោសិតបងប្អូនអង្គពុកមីងនៅបាត់ដំបងណាតែឥឡូវដូចជាគេលើកថាគាត់មានសាខានៅភ្នំពេញដែរចឹងណាអញ្ចឹងក៏ឆ្លៀតពេលហ្នឹងបញ្ចប់វីដេអូញ៉ាំនៅនេះហ្មងទៅព្រោះអីនៅកន្លែងតាំងពិព័រណ៍អាហារគេហ្នឹងមានដូចជាតែ10តោបទេតាមនេះគេតាមអាទេលេខបបត្រីហ្នឹងឆ្ងាញ់ណាស់លឿនលឿនអញ្ចឹងជក់ជាតិខ្ញុំបាញ់តាំងនេះមកពីវណ្ណន់ទាំងក្តៅបងប្អូនចង់ភ័យដែរនេះអត់តោះមកសម្រាប់តាំងពីមកពីបណ្ណន់មកវល់ហូនវល់តែមិនអីទេស៊ូស៊ូយកទេបងអត់តើពើមានទេបាទមានបងត្រីមានហើយបងយកបានកៅបាទតោះតាំងពើពីកែបងអ្នកលក់ឡាននេះល្វីសណាអ្នកលក់ឡាននេះលឿនមកចូលមកមិនអស់ចាញ់អូងៃណាចំណាំពីយ៉ាមកទេរីយ៉ាចូលចិត្តហ្នឹងមែនទេបងថ្ងៃមុនមកចូលចិត្តមកចានអស់លីអូណាតែលោកឡាប់តែកោទេអត់ទេទៅវិញដាក់ទូទឹកកកកណ្ដាលហ្នឹងព្រោះអីសេកោនោះក៏យកនៅស្ទើបើបងប្រឡាឆាជាមួយបន្លាញ៉ាំញ៉ាំណាបាទអូបាទចិត្តហ្នឹងតែស្ងាត់ទេខ្ញុំមករបៀបបាត់ដែរចូលអមនឿអមនឿហើយគេចាំមកវិញទៅប៉ះហ្នឹងហើយមកដល់នេះស្ងាត់
ចាបងបណ្ណនថ្ងៃនេះហាត់តរងជួគ្នាជីលវិញអូពេញហ៎ចាចាខាងមិនទៅតើតែខាងនេះអត់មានមើលមិនបានទៅទេมันอัดลอยนอกาบลอยเด้มันอัดลอยแต่นอกาบลอยเว้ยจอมหักอยากตึกสุกสั่งตําบัดท้ายเพิ่นหยังปานะฉนั้นน่ะឯនេះមកសាលាចិនបានមកណាច្បោរបស់ញ៉ាំច្រើនតាហើយបញ្ជប់ទៅទៀតបបសទៅទៀតបបសទៅចាប់ចាប់គ្នាបងប្អូនឲ្យកន្លាបសបងនៅកន្លាបសផ្អែមផ្លែឈើផ្អែមអីអេមកចិត្តកន្លាបសសៀមរាបដល់ណាតំវត្តស្ទឹងណាមកស្ទឹងទៅណាធុកណាកូនពើខ្ញុំសង្ឃសានៅទេហ្នឹងមកទៅតាន់ហ៊ានថាអត់តាន់ហ៊ានថាព្រោះអីភ័យច្រាំពេលមានកម្ដុំមិនដែលបានទៅហ្នឹងមែនណាពីបំណងអីយើងប្រាប់ប្រាប់ទៅប្រាប់អរហើយបងប្អូនម្ចាស់បឹបតាមប៉ិតទៅបងប្អូនបើសិនជាលើខនសឺតឬគេតាំងពីពោអីមិនមែនទេខ្ញុំហ៎ខ្ញុំមិនអ្នកចូលចិត្តខនសឺតទេក៏ប៉ុន្តែខ្ញុំទៅនឹងខ្ញុំចង់ថតម្ហូបប្លែកអីចឹងបើលើថាគេតាំងពពមហូបមហូបមកប្រហែលខែដល់បងផ្សាយតាមផ្លូវខ្ញុំលើខ្ញុំទៅទិញមហូបទៅទៅដល់មានដល់ស្ទង់ហងអាចទៅអីគេៀបស្ទង់ច្រើនទៅខ្លះថ្ងៃទី1គេបានទៅជួលហ៎ហើយគាត់ជួលហើយលក់អត់រួចខ្លួនស្រែកស្ទង់ណាបងប្អូនហើយថ្ងៃចេះថាគេអត់លក់ត្រូវថ្ងៃ8មីនានៅស្រុកខ្មែរគេនោះគេដើរលេងតាមរមណីយដ្ឋានភេជ្ឆាហ្នឹងបាយបាយខកខ្លួនខកប្រាណអស់